សួស្តីបងប្អូនពុកម៉ែបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយទៀតហើយបាទគឺចង់បង្ហាញពីបងប្អូនឲ្យដឹងពីកម្មវិធីមួយគឺកម្មវិធីហ្នឹងគឺមានយូរហើយតែមិនដែលឃើញអ្នកណាបង្ហាញទេបាទពីមុនខ្ញុំស្រាប់បង្ហាញម្ដងដែរតែអខោនហ្នឹងគឺខូចបាត់ហើយដោយសារខ្ញុំប្រើប្រាស់មិនល្អហើយខ្ញុំយកមកប្រើប្រាស់ក្នុងភ្លើងផ្សេងអញ្ចឹង បាទអញ្ចឹងវាអខោនឹងបិទទៅវាបិទអ្នកវ្យូអស់ទៅបាទឥឡូវយើងប្រើប្រាស់ហ្វេសប៊ុកជាទូទៅហ្វេសប៊ុកគឺមានគេហែងមានគេអីមានលួចលេងមានបែកធ្លាយបែកអីអញ្ចឹងយើងនិយាយទៅជនខិលខូចចាំតែលួចរបស់យើងលេងឬក៏ធ្វើបាបយើងអញ្ចឹងអញ្ចឹងយើងប្រើយើងត្រូវការពារខ្លួនឯងបាទយើងប្រយ័ត្នខ្លួនឯង ដូចជាអ្នកលេងហ្វេសប៊ុកស្រីស្រីឬក៏ប្រុសប្រុសក៏ដោរជួនកាលមានគេបោកជួនកាលមានអីចឹងជួនកាលយើងលេងលក្ខណៈផ្ទាល់ខ្លួនគេយកឯកសារយើងឬក៏យកអ្វីផ្សេងៗពីអខោនយើងអីចឹងដែលយើងជាអត់កំបាំងមើលឆាតមើលអីចឹងបាទឥឡូវយើងកុំឲ្យខាត់ពេលយូរខ្ញុំនឹងប្រាប់ពីរបៀបមើលថាទូរស័ព្ទណាដែលលេងដែលមានអខោនយើងជាប់នឹងទូរស័ព្ទគេនិយាយចំទៅគឺ ចង់បញ្ជាក់ថាតាមមានទូរស័ព្ទណាតាមមានបុគ្គលណាដែលលួចលេង account Facebook របស់យើងដែលដាក់ចូលទូរស័ព្ទគេបាទអញ្ចឹងយើងគឺល្អសម្រាប់បងប្អូនដែលមិនទាន់ដឹងបាទគឺកម្មវិធីនេះក្នុង Facebook ហ្នឹងគឺមានបាទឥឡូវខ្ញុំចង់បង្ហាញពីសិនបញ្ចូលពីសិនគឺកម្មវិធីកម្មវិធីហ្នឹង គឺដល់ពេលយើងចូលមើលទៅគឺវាបង្ហាញថាមានម៉ូដែលទូរស័ព្ទតំបន់ណាតំបន់ណាដែលមានម៉ោងប្រមាណសាញ់អិនចូល Facebook របស់យើងអញ្ចឹងយើងពេលណាដែលយើងចូលមើលទៅបើសិនជាអខោនយើងគិតថាមានមិនស្រួលដូចជាមួយខែឬក៏កន្លះខែទេថាយើងចង់មើលម្ដងថាមានអ្នកណាលួចលេងអត់យើងអត់ទុកចិត្តខ្លាចគេមានអ្នកហែកលួចលេងអញ្ចឹងអញ្ចឹងយើង ទៅចូលមើលមួយខែឬក៏កន្លះខែយើងចូលមើលម្ដងទៅឬក៏មួយអាទិត្យអីទៅយ៉ាងយូរមកយ៉ាងលឿនបំផុតបាទឥឡូវកុំឲ្យខាត់ពេលយូរបាទសូមបងប្អូនជួយចាប់ Subscribe Channel មួយផងហើយជួយគាំទ្រស្នាដៃរបស់ខ្មែរកូនខ្មែរផងបាទនេះ Channel ថ្មីទេបាទគឺ Channel ហ្នឹងបាទបងប្អូនជួយ Subscribe សូមអរគុណមែនតើបាទឥឡូវយើងកុំឲ្យខាត់ពេលយូរយើងចូល Facebook យើងធម្មតា បាទ Facebook ណាក៏បានឬក៏ Facebook lead ក៏បាន Facebook នេះក៏បានតែភាគច្រើនគេប្រើ Facebook lead Facebook ធម្មតាអញ្ចឹងយើងប្រើ Facebook ធម្មតាទៅឥឡូវយើងបងយើងចូលទៅកាន់ Facebook បាទនេះ account របស់ខ្ញុំបាទបងប្អូនអាចចង់ like page អីមាន page ខ្ញុំមួយបាទឈ្មោះថាបងតតទីតូបាទនេះ គឺផែកមានផុសចំៀងផុសកំ្លែងផុសរឿងផុសអីបើបងប្អូនណាចង់មកឡាយផែកឡាយអីបានបាទឥឡូវកុំអោយខាត់ពេលយូរខ្ញុំដំបូងឡើងយើងចេញមកអញ្ចឹងចេញមកអញ្ចឹងយើងលេងធម្មតាទៅបាទឃើញលេងធម្មតាអញ្ចឹងយើងអូមកចំណុចខាងបន្ទាត់3នេះបាទគឺខាងស្ដាំដៃនេះរបាត់3ហ្នឹងយើងចុចអូមកហ្នឹងមកយើងឃើញអញ្ចឹងហើយឃើញអញ្ចឹងយើងអូចុះក្រោម អូចុះក្រោមវាឃើញពាក្យថា setting and នេះ and privacy នេះអញ្ចឹងយើងយកពាក្យថាវាចឹងអញ្ចឹងវាចឹងអញ្ចឹងយើងយកពាក្យថា setting មួយទៀតបាទចាំវាបន្តិចបាទ setting មួយទៀតយើងអូចុះក្រោមនេះ society ទីគេនេះអញ្ចឹងយើងច្រឡំហើយប៉ះនេះកន្លែងនេះបាទ society ឥឡូវសឹកចេះអង់គ្លេសដែរបងប្អូនកុំប្រកាន់នេះគាត់ដល់បញ្យល់ពីបងប្អូនហ្នឹងឥឡូវយើងប៉ះឡៃហ្នឹងមកប៉ះឡៃហ្នឹងតិចមកយើងនឹងឃើញទូរស័ព្ទណាដែរទូរស័ព្ទណាដែរលួចលេងរបស់យើងឬក៏មានទូរស័ព្ទណាដែរជាប់អខោនយើងនឹងទូរស័ព្ទគេដូចជាពេលដែលយើងលេងអញ្ចឹងមានគេលួចលេងដែរឬក៏យើងឈប់លេងមានគេលួចលេងគេចង់ធ្វើបាបយើងក្នុងរឿងអីមួយអញ្ចឹង យើងបណ្ឌិតមើលទៅឃើញគេមានលេងអញ្ចឹងមានន័យថាអខោនយើងមិនស្រួលហើយមានគេលួចលេងយើងអត់មានវិធីទប់ស្កាត់គេអញ្ចឹងយើងតាមនេះយើងអាចដកអខោនយើងពីទូរស័ព្ទគេបានបាទកុំឲ្យគេលេងទៀតអញ្ចឹងយើងអាចដកហើយយើងដូចផាសវើដចោលនេះខ្លាំងបងប្អូន
សង្កេតដល់បងប្អូនតាន់នេះយើងចុចចូលមកវាឃើញ lain នេះបាទឃើញ lain នេះនេះ where you log in log get in បាទ lain ហ្នឹងបាទនេះ the white Taipei and now ហ្នឹង location ហ្នឹងបាទនេះទៅសាប់ខ្ញុំ Galaxy F5 បាទ Galaxy F5 នេះគឺរបស់ខ្ញុំតែមួយទេហើយអា try អត់ដឹងនេះសញ្ញានេះគឺមានន័យថាអាកម្មវិធី app ហ្នឹងគឺរបស់ខ្ញុំលេងតាមទូរស័ព្ទទេខ្ញុំ sign in ជាមួយ website ផ្សេងផ្សេងអញ្ចឹងបាទបើសិនជាមានទូរស័ព្ទផ្សេងឬថាបងប្អូនណាមើលមិនស្រួលមានម៉ោងប្រមាណឬទៅថារបស់ខ្ញុំហ្នឹងមានតែ Galaxy F5 ឯង Galaxy F5 Prime អញ្ចឹងលេងឯងអញ្ចឹងមានន័យថា account យើងគឺយើងលេងតែយើងឯងបាទបើសិនជាវាលឿនវា load ក្រុមហ៊ុនវាចាប់បានល្អណាគឺវាអត់ឲ្យខុសបើសិនជាមានពពក iPhone ឬក៏ពួក model ផ្សេងលេង Facebook យើងគឺវាដាក់ឈ្មោះអីហ្នឹងឈ្មោះអីឈ្មោះអីឯងតាមហ្នឹងឯងម៉ោងប្រមាណនាទីណាតំបន់ណាចាអញ្ចឹងយើងវិធីមួយគឺឆែកមើលកន្លែងហ្នឹងឆែកមើលកន្លែងហ្នឹងគឺយើងដឹងហើយយើងអាចបិទទប់ស្កាត់តាន់ចាអញ្ចឹងយើងអូយើងមើលចុះក្រោមបើយើងចង់បិទវាទាំងអស់មានន័យថា account យើងមានគេលួចមានគេចូលមើលច្រើនឬក៏ជាប់ទូរស័ព្ទគេច្រើនដូចតែអ្នកខ្លះខ្ចីទូរស័ព្ទគេលេងអញ្ចឹងហើយយើង log out ទូរស័ព្ទគេលេងយើងយកទូរស័ព្ទគេលេងហើយយើង log out ចោលមែនតែ password យើងចុច remember នៅទូរស័ព្ទគេមានន័យថាគេអាចលេងបានទៀតថ្ងៃក្រោយអញ្ចឹងវាមិនអស់ទេដោយសារយើងបានសាញ់ in មួយទូរស័ព្ទគេទូរស័ព្ទគេនឹងចងចាំ password របស់គេបើយើងទុកឯងអញ្ចឹងយើងមានវិធីមួយហ្នឹងដែលការពារកុំឲ្យគេលួចលេងបានអញ្ចឹងយើងចុចពាក្យថា log out of series ហ្នឹងមកបាទនេះយើងចុចពាក្យថា log out មួយទៀតគឺ automatic ហ្មងលែងមានអ្នកណាលេងសូម្បីតែយើងក៏អត់មានអ្នកលេងដែរសូម្បីតែយើងក៏ដោយអត់មាននៅជាប់នៅ account នៅហ្នឹងដែរគឺតោះយើងវាយ account វាយ email វាយ password សារថ្មីជាសារថ្មីបានលេងបានអញ្ចឹងយើងចុចតាមនឹងមកព្រោះតែខ្ញុំចុចទេព្រោះថាខ្ញុំខ្ជិល sign ម្ដងទៀតអញ្ចឹងយើងចុចតាមនឹងមកតង់ទៀតទៅឲ្យអញ្ចឹងខ្ញុំសុំមកក្រោយវិញបាទហើយខ្ញុំជឿថាបងប្អូនមិនទាន់យល់កន្លែងហ្នឹងគឺបងប្អូនមើលម្ដងពីរដងទៅគឺយល់ហើយបាទគឺងាយស្រួលប្រើងាយស្រួលយល់ទេគឺវាល្អសម្រាប់យើងលេង Facebook បាទបងប្អូនណាមានចំណល់អីអាច comment ខាងក្រោមបានគឺខ្ញុំអាចដឹងខ្លះខ្លះដែរពីការគ្រប់គ្រងផេកគ្រប់គ្រង Facebook អីហ្នឹងកុំឲ្យគេលួចលេងឬក៏ដូរ password ដូរឈ្មោះដូរអីបងប្អូនអាចស៊ើបសួរខ្ញុំបានកាត់ផេកកាត់អីបានបាទហើយសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូមួយហ្នឹងផងដែរបាទវីដេអូហ្នឹងមានតែប៉ុណ្្នឹងឯងបាទសូមអរគុណបងប្អូនបាទកុំភ្លេចជួយ like ជួយ subscribe channel ថ្មីផងបាទគឺ channel ខ្មែរ update បាទចាំតិចបងប្អូនសូមបង្ហាញបងប្អូនតិចតាមបាច់សំខាន់គេបានបាទអរគុណច្រើនសូមជម្រាបលាបងប្អូន